ไงคือจิตไงมวยแต่กรมแต่การนี้คือแต่ปุตตศาสนาดำไปเอาพร้อมในประเทศจีนอาจจะกัมพูชีแต่มีพระองค์เพื่อนให้พร้อมเป็นกรมการนี้ต่างอ้อแต่บานมีมวลเมาแต่มีวัดตมิ้นมาขนมวัดประจีนมีแรงไซฮาวัดกันดัดไม่เหนียวกันไงนี่ดำไปความยกนู่นอมน้อยใจดำวิกฤตใจจะตีนใจคุณดำยึดโยงปวดบ่อยสั่งได้จมหนักปวดทุ่มนักนองได้สลบมองโอ้ไอ้จังรอชนำโดยทาสลบมองยังลมเสาได้บานมีมวลเมาเต้จังเต่าคางไปคางบัดตะบองไอ้เต่าคางยืนหมอกโง่หมอกไอ้ปุบบอลไอ้จังจังไก่ที่ก็มีความสุนนางดอยยึดโยงปวดบ่อสัตว์นักนองได้จมหนักสลบมองยังจมหนักปวดทุ่มเมียนกาได้อ่อนโตได้ពីប្រសាមិនគឺយើងមានភ្លៀងនឹងក៏ធ្លាក់ចុះចូលលិចគ្រប់ដែលទឹកទីទាំងអស់មិនត្រឹមតែស្រុកមោងយើងនេះទេគឺថា25ខែក្រុងនឹងគឺទឹកនឹងវាច្រើនទឹកចំនួនឆ្នាំនេះគឺច្រើនជាងឆ្នាំណាទាំងអស់អញ្ចឹងនឹងឃើញថាប្រជាជនឬក៏ពុទ្ធបរិស័ទក៏មានការដូចថាអត្តឃាតហើយដោយក្នុងឆ្នាំនេះអារោគកូវីដ19នឹងក៏មកលុកលុយនៅក្នុងដែលព្រះរាជាណាចក្រកម្ពុជាយើងនឹងផងដែរអញ្ចឹងក្នុងព្រះរាជាណាចក្រកម្ពុជាយើងមិនសូវកើតមានទេប៉ុន្តែច្រើនតែពីខាងបរទេសដែលចូលមកអញ្ចឹងទៅមានការចម្លងច្រើនអញ្ចឹងមានរាជរដ្ឋាភិបាលយើងក៏មានការខ្វល់ខ្វាយជាច្រើនណាស់ដែរហើយក៏មានកសិបថ្ងៃកំពុងតែរោថ្នាំចាក់បង្ការនៅរោគកូវីដដែល19នេះអញ្ចឹងដល់ថ្ងៃនេះដោយថាព្រះអង្គលោកមានបតីនឹងល្អហើយក្រុមការងារពុទ្ធសាសនាដើម្បីអប់រំនៃព្រះរាជាណាចក្រកម្ពុជាបាននាំយកនៅទេយ្យទានដែលជាអំណោយរបស់ពុទ្ធបរិស័ទដែរដែលបានចូលរួមសហការហើយដែលដឹកនាំដោយព្រះអង្គភឿនជាប្រធានជានាយកហើយនឹងក្រុមការងាររបស់ព្រះអង្គនឹងនាំយកនៅទេយ្យទាននឹងចែកដល់ញាតិញោមពុទ្ធបរិស័ទដើម្បីដូចថាក្នុងគ្រាដែលយើងអត់នឹងដើម្បីបានបន្តទៅខាងមុខនឹងបន្តទៀតទោះបីជាមិនច្រើនណាស់ណាក៏ដោយក៏យើងអាចដែលជួយយើងមកគ្រាដែរបងអញ្ចឹងនឹងឃើញថានេះជាអំណោយដ៏ថ្លៃថ្លាដែលកើតអំពីដែលប្រកបដោយញាណសម្បជញ្ញៈប្រកបដោយបញ្ញាដែលជ្រះថ្លានៅក្នុងពុទ្ធសាសនានឹងជួយដល់ញាតិញោមពុទ្ធបរិស័ទទាំងឯងចឹងនៅឃើញថាញាតិញោមពុទ្ធបរិស័ទហ្នឹងក៏បាននៅទេយ្យទាននេះហើយចឹងក៏ដែលអាត្មាភាពតំណាងឲ្យពុទ្ធបរិស័ទ4ភូមិក៏ដូចជាតំណាងឲ្យភិក្ខុសង្ឃដែលគង់ចាំព្រះវស្សានៅក្នុងវត្តព្រៃជីនីមានរៀងសីហើយវត្តកោះអណ្ដាតជីម៉ិចហើយក៏ដូចជាតំណាងឲ្យដែលខាងព្រះអង្គវត្តដែលកោះកៅនេះផងដែរដែលខាងក្រុមពុទ្ធសាសនាដើម្បីអប់រំនៃព្រះរាជាណាចក្រកម្ពុជាបានប្រកេនមកពីវត្តបងពីវត្តហើយនឹងញាតិញោមពុទ្ធបរិស័ទ50ជាងគ្រួសារដែរក្នុងថ្ងៃនេះអញ្ចឹងខ្ញុំកណាដែលអត់មានអីដើម្បីនឹងតបស្នងឆ្លងសទ្ធារបស់ដែលព្រះអង្គទេគឺមានតែសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិទាំងអស់ក្នុងលោកតាមជួយបីបាច់ពិភរិសានៅក្រមការងារពុទ្ធសាសនាដើម្បីអប់រំនៃព្រះរាជាណាចក្រកម្ពុជាឲ្យមានដំណើរការល្អជារលូនដើម្បីជាទីពឹងពំនាក់ឬក៏ជានាវាមួយដ៏ល្អប្រសើរសម្រាប់ដែលញាតិញោមពុទ្ធបរិស័ទមានការពឹងពំនាក់អាស្រ័យហើយខាងពុទ្ធសាសនាដើម្បីអប់រំនៃព្រះរាជាណាចក្រកម្ពុជាក៏តែងតែចោះទៅជួយបងមានការដូចពុទ្ធបរិស័ទមានការលំបាកលំបិនអីយ៉ាងណាគឺមានក្រុមការងារនៃពុទ្ធសាសនាដើម្បីអប់រំនៃព្រះរាជាណាចក្រកម្ពុជាក៏បានទៅដល់ទីនោះដែរដើម្បីជួយពុទ្ធបរិស័ទដែលមានការក្រខ្សត់និងមកគ្រាអញ្ចឹងបងដើម្បីឲ្យបានហូបចប់និងដែលមិនបានបរិបូរណ៍ឲ្យជារៀងរហូតប៉ុន្តែអាចជួយយើងដែលបដោះនៅពេលវេលាដែលយើងកំពុងតែអត្តឃាតនឹងអញ្ចឹងសូមឲ្យក្រុមការងារនៃពុទ្ធសាសនាដើម្បីអប់រំនៃព្រះរាជាណាចក្រកម្ពុជាមានដំណើរការល្អហើយសូមឲ្យព្រះអង្គគ្រប់ព្រះអង្គនឹងមានសុខភាពល្អបរិបូរណ៍ជួបនៅពុទ្ធពរ5ប្រការអាយុវណ្ណៈសុខៈពលៈប្រដេកភិតៈកំបីឃ្លៀងឃ្លាតឡើងណាសូមអរគុណនិងសូមអរគុណ